ខ្មួយប្រុសច្រើនហើយនេះជាមិត្តភក្តិដែលមានទឹកចិត្តល្អបែបនេះມັນងាយរកបានទេជួយមើលមិញនៅមន្ទីរពេទ្យហើយជូនមកដល់ផ្ទះទៀតខ្មួយហត់នឿយហើយមែនហើយខ្ញុំគិតថាលោកគួរតែទៅសម្រាប់ទៅណាអបាទមិនអីទេ ខ្ញុំស្នាក់នៅផ្ទះសំណាក់នៃម្ដងនីនតាហើយបើសិនជាមានការអីចង់ឲ្យខ្ញុំជួយនោះអាចហៅឬក៏ទេទូរស័ព្ទទៅខ្ញុំបានលាខ្ញុំទៅសិនហើយដើម្បីជម្រាបលាចាសុខសប្បាយណាស់ក្មួយ កូនប្រកាសទីថាកូននឹងគេគឺជាមិត្តភក្តិចាអូមែនហើយកូនផ្លេចបោកក្រែននេះកូនតបោកក្រែសិនណាខ្លាចមានដីមានធូលីឆ្លងមេរោគដល់ម៉ែវ៉ាអឺហេអូនសំឡាញ់បងឌឿនខ្ញុំដេកពេទ្យប្រហែលថ្ងៃបាត់មុខបងទៅណាហើយនេះ បងកិតចង់មកធ្វើអីទៀតហើយប្រពន្ធសម្លាញ់មើលក្នុងដៃបងមានស្អីណែបងទៅធ្វើការហត់បងដឹងថាអូនដេកបែតហើយថ្ងៃនេះបងក៏ដឹងថាអូនត្រឡប់មកផ្ទះវិញអូនដឹងថាហេតុអីបានជាបងមិនទៅមើលអូនព្រោះបងដឹងថាកូនសម្លាញ់របស់អូននេះគេមកមើលអូនហើយអញ្ចឹងហើយបងត្រូវធ្វើការសន្សំលុយ ដើម្បីទិញមហូបអាហារនឹងទីរបស់ល្អល្អតបស្នងហើយនេះណាមហូបល្ងាចទុកឲ្យបងជាអ្នកធ្វើណាបងនឹងស្ងោត្រីជាមួយស្ពៃខៀវឲ្យអូននឹងកូនយ៉ាម៉េចអឺចឹងបងទៅហើយណាចាំហូបទៅនេះមេនិងគាត់ធ្លាប់ធ្វើល្អដាក់ម៉ែពីមុនមកទេ ពេលដែលកូនមកនៅទីនេះនោះព្រោះបើតាមកូនដឹងតាំងពីតូចមកកូនមិនដែលឃើញគាត់ធ្វើល្អដាក់ម៉ែទេជាញឹកញាប់គាត់ល្អតាំងតែមួយរយៈចុងក្រោយនេះគាត់ប្រុងនឹងកែខ្លួនហើយ
tớp tài miên rừng mình sẽ bài chân hai gọt to sầm đầy khní gót cái chồ đầy chồ trương đặng mai tân mình ấy tên ná chẳng hỏi ná gót co chỉ nẹ rộng lưỡi đam bay ở côn bàn riêng đây tôi chỉ kể ní cứ chi ở bục chồng đai mình sơ là o đang sầm đầy cay bị cà mình cua cọp bay cọt đau hát ấy có trong bèo rong thả trong được đỏ kì ta kì sốc túc cho na ta hai kể rịp cả chẳng mình sẽ cái đầy sâu mơ cho kể phố rút ta Facebook mình cái đầy sâu khăn nà hỏi ai mà khôi chất vô sai đá nóm ai nì bất chất cuốn nà ai nì chất cuốn nà hạt nóm ai chỉ cột na, ai chỉ cột na. Men hai. Mà nó sẽ đánh giấy ạc chông thu sẵn ả rộng cứ chỉ lẽ chông bị bãi chất giang đi chông cua ta tổ rôn đi cho bẹ đứng cây từ ná lẹ ờ bà hai chị kê từ ngụt tật hàng sợi tật nản ní tật rộng tật đại hộp sân khi chồng cát anh chế mấy cái bờ một khăng mà lẽ lẽ anh kê từ ngụt tầng hai cho bẹ đứng kê từ ná hai sai với sọ khi dạng đi anh không chấm với tặng bị tôi ở lùi về riêng ra hốt cho mà hà bật chia lại bởi anh mình dò vía tốt bà nà dò tớ cua tập luộc rô chết ai bán một kì ôi ôi cái gì là quốc tại mặt đòn xong say vì mình toàn miền xong xa thì bao mình toàn miền xong xa
វាល្អណាស់អូបានន័យថាយើងចិញ្ចឹមវាមកមិនអត់ប្រយោជន៍ទេស្លៀកពាក់បែបនេះអាយអាចទៅជួបគេបានហើយអេខ្ញុំទៅរកគេទាំងយប់បែបនេះហើយក្នុងឋានៈជាអីទៅជាមិត្តភក្តិដែលជួយប្រឹក្សាច្បល់ឬក៏ជាស្អីអពិតប្រកបឬក៏ជាមនុស្សសំខាន់ខូចចិត្តខ្លួនឯងគេកំពុងតែមានរឿងបានគេកំពុងតែឈឺផងខ្ញុំគិតថាអំបាញ់ទេកូននេះសង្ស័យតែងូតទឹកភ្លេចយកកន្សែងទៅទីពូកំបារំខ្ញុំមិនបានតាមការឈឺចាប់ឲ្យម្ដាយរបស់ខ្ញុំទៀតទេវាគ្រប់គ្រាន់ហើយសម្រាប់ម្ដាយខ្ញុំខ្ញុំមិនយករឿងស្មោកគ្រោករបស់ឪពុកចឹងដល់ថោកទៀតចាប់រំលោភកូនដែរទៅប្រាប់ម្ដាយរបស់ខ្លួនឯងទេខ្ញុំនឹងយករឿងនេះកប់ទុកក្នុងចិត្តខ្ញុំម្ដាយរបស់ខ្ញុំគ្មានថ្ងៃដឹងរឿងនេះឡើយតែខ្ញុំសុំប្រាប់ណាពូគ្មានថ្ងៃធ្វើរឿងនេះឲ្យកាត់ឡើងម្ដងទៀតបានឡើយកុំសុបតែគិតម្ដងទៀតបើពូនៅតែគិតថាខ្លួនឯងគឺជាប្ដីម្ដាយរបស់ខ្ញុំហើយបើពូចង់រស់នៅជាមួយនឹងម្ដាយខ្ញុំបន្តទៀតក្នុងឋានៈជាប្ដីប្រពន្ធខ្ញុំសូមរំលឹកពូណាពូសូមមេត្តាចាប់ធ្វើបានម្ដាយរបស់ខ្ញុំហើយក៏សូមការអាចរិតគិតចង់បំពេញលើខ្ញុំនេះចោលទេខ្ញុំចាត់ទុកថាគ្មានរឿងអ្វីកើតឡើងទេចុះសត្វតែគម្រាមយើងអេថាយើងនេះបញ្ចប់កំណត់អាក្រក់យើងមិនបានគិតអាក្រក់លើនាងទេយើងចង់ឲ្យនាងស្គាល់ថាគឺអ្វីទៅដែលជាសក្តីសុខឋានសួគ៌ឋានសុខនឹងណាថ្ងៃនេះយើងត្រូវតែបានសម្រេចតែមើលសិនតើបើសិនជាគេមិនតាន់គេក៏និយាយលេងជាមួយគេខ្លះទៅតែបើគេគេងលក់ហើយឯងត្រឡប់មកវិញមកគឺវាមានតែប៉ុណ្ណឹងឯងទឹកអស់មកកៅសិនចាំយកកន្សែងដើរទៅឲ្យគេឲ្យមានកម្លាំងតែងហើយមកជាតិនេះផឹកបានតែទឹកក្តៅនឹងឯងថ្ងៃនេះ
lẹ mày được ấy nắng lẹ này xin lẹ xin lẹ rừng ấy mình sầm rạc à ban tê cũng chạ cho bóng bay.